បង្រៀនតាចាបអរំទៅនឹងតំណងរាជការកម្ពុជាជាមួយនឹងខាងសង្ហបរីជាពិសេសបដោតទៅលើកងទ័ពដែលនៅវេលាព្រឹកបាញ់នេះសមនីតិជុហ៊ុនសាយនាយករដ្ឋមន្ត្រីនៃព្រះរាជាជនចក្រកម្ពុជានៅឯវិមានសន្តិភាពបាទសំដេចក៏បានអនុញ្ញាតឲ្យមេបជាការកងទ័ពជើងគោកនៃប្រទេសសង្ហបរីគឺលោកដាវីតណូតបាទចូលជួបសំដែងការគួរសមនឹងវិទ្យាសាស្ត្រកាងារ នៅក្នុងជំនួបនៅឯវិមានសន្តិភាពបើតាមការឲ្យដឹងពីសំណាក់អាយដមអ៊ីងសុផាឡែតជំនការផ្ដាល់សមដែដីជួរបានឲ្យដឹងថាអាយដមនីអូបានគោរពសំដាយនៅសេចក្តីរិទ្ធរិញជាមួយនឹងតំណែងក្នុងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជានិងសង្ហបុរីជាពិសេសរវាងកងទ័ពនិងកងទ័ពហើយអាយដមក៏បានសូមគោរពជំរាបជូនដល់ សម្ដេចឯកឧត្តមថាឯកឧត្តមបានពិភាក្សាជាមួយនឹងឯកឧត្តមហ៊ុនម៉ាណែតកាលពីថ្ងៃម្សិលមិញហើយក៏បានកំណត់នៅគោដៅនៃកិច្ចសហប្របាការនៅពេលខាងមុខឲ្យកាន់តែខ្លាំងឡើងថែមទៀតជាការឆ្លើយតបសម្ដេចឯកឧត្តមហ៊ុនសែនបានវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្របាការរវាងកងទ័ពទាំងពីរកម្ពុជានិងសង្ហបុរី ហើយសម្ដេចបានលើកទឹកចិត្តឲ្យកងតបទាំងពីរបន្តកិច្ចសហប្រវការរួមទាំងការចែករំលែកនូវបទពិសោធន៍ព័ត៌មានលើវិស័យអភិវឌ្ឍន៍ធនធានមនុស្សដល់គ្នាទៅវិញទៅមកសូមបញ្ជាក់ថានេះគឺជាដំណើកទស្សនកិច្ចផ្លូវការលើកទី2របស់លោកដេវីតឌីអូមកកាន់កម្ពុជាដែលទស្សនកិច្ចនេះនឹងជំរុញដល់កិច្ចសហប្រវការលើកកម្ពស់តំណែងរវាងកងតបជើងគោកទាំងពីរឲ្យកាន់តែសកម្មស៊ីជ្រៅនិងរឹងមាំថែមទៀត